ក្រសួងសុខាភិបាលនៅថ្ងៃទី24ខែកញ្ញាឆ្នាំ2024បានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការមិនមានរកឃើញអ្នកឆ្លងជំងឺ COVID-19 នោះទេខណៈអ្នកជាសះស្បើយក៏គ្មានដែរសូមជម្រាបថាក្រុមការប្រកាសរបស់ក្រសួងសុខាភិបាលថ្ងៃទី24ខែកញ្ញាឆ្នាំ2024កម្ពុជារកឃើញអ្នកឆ្លងជំងឺ COVID-19 សរុបចំនួន 139,324 នាក់អ្នកជាសះស្បើយសរុបចំនួន 136,268 នាក់ស្លាប់សរុបចំនួន 3,056 នាក់